អូនអូនជួយបោកកៅបងកុំភ្លេចាបងយកមកជួយខ្ញុំបោកជូននេះកៅថាម៉េចកៅនឹងខ្លួនម៉ៃហ្នឹងបាទអូនអូចង់ម៉ៃស្រាប់មកជួយខ្ញុំបោកឲ្យអូនឯងមានកម៉ាអត់បងផ្លាស់ទីកម៉ាអត់មានផងបងអីគេហាងបោកអូនមួយប៉ណ្ណាប៉ណ្ណាអត់មានកម៉ាចាបងហាងបោកអូនមិនមែនហាងលក់កម៉ាណាបងអឺបងឯងទៅផ្ទះបដូកៅសិនក៏បានយកមកខ្ញុំបោកវិញតែបើប្រញាប់បាយស្រាប់តែដល់ហ្នឹងមកបងប្រញាប់តាប្រញាប់ទៅប្រជុំអញ្ចឹងបងឯងជួយស្រាប់ដល់បងតិចមកចាំបងដោះកៅឲ្យពួកធ្វើអញ្ចឹងមិនកើតបងខ្ញុំជាស្រីឲ្យខ្ញុំទៅស្រាប់កៅឲ្យបងឯងមិនសមបាយស្រាប់មកចាំខ្ញុំបោកឲ្យបងបងអត់មានអីស្លៀកផងហ្នឹងហើយអឺអញ្ចឹងបងឯងរហូតអីបងខ្លះសិនមកចឹងចៃដែរដែរបងចាំតិចចឹងជាស្នៃបងអឺដាច់ភ្លើងអីកៅបងតោះស្អីបានបានខ្ញុំមិនដាច់ភ្លើងស្អីបានបានហើយជក់ខ្ញុំបានឥសៀទៅប្រជុំខ្ញុំអត់ដឹងធ្វើម៉េចដែរបងស្លៀកស្លៀកអញ្ចឹងទៅឈួតទេស្លៀកអញ្ចឹងទៅប្រជុំខ្ញុំមិនដឹងសុំតោះបងសុំតោះដូចជាងផងជាលោកផងកាកទុំយំសោកបោកខ្លួនក្នុងបឹងអើយអើយក្នុងបឹងអង្វររំពឹងភ្នាពីងតាមជ្រឹងហើយបងសួរមួយបងសួរអូនកន្លែងមកឯងមានតួចាក់ដបងចាក់អីហ៎កន្លែងមកធ្វើតាអានេះមានកាយហ៎តួបងហ៎ធ្វើហ៎ចាំដើមហ្នឹងអូមកដើម20000អូនមកប្រកួត20000ហ្មង20000បាទថ្លៃណាអត់ថ្លៃទេអូនណែបងមិនមានតែប្រកួតថ្មប៉ុណ្្នឹងឯងបងមានទាំងពីប្រកួតប្រាក់ប្រកួតផ្លាទីនប្រកួតមាសអាចុងក្រោយប្រកួតពេជ្រកូនពេជ្រនេះភ្លឺដាក់មកចែងចាំងពេញផ្ទះហ្មងអត់ចង់ធ្វើលបងផ្ទះណែធ្វើលបងផ្ទះឯណែអ្នកធ្លាប់មកប្រម៉ង់ប្រកួតឡៃបងគឺមកធានាថាមកអែមកទៅវិញនិយាយដើមហ្មងសរសើរហ្មងគ្រប់គ្នាបងធ្វើដាក់សាក់ដៃ10លីលី10នាក់ប្រកាសអត់បងប្រកាសអត់កោះអីណាកោះណាយុខ្លីបានណាអូចឹងល្អបងណាហេល្អប្រកាសធ្វើបានហ្មងតានីអូនតានីមកអែមផ្ទះណាយកយកទៅខ្ញង់ហ្មងនេះបងផ្ទះខ្ញុំមួយមកដាក់ពាត់ជុំវិញកាភីកាអីឲ្យស្អាតមកដាក់អីនេះចាក់ប្លង់សេឲ្យក្រាស់មកឲ្យល្អខ្ញុំមកតែអត់ធ្វើទ្វាចាអេតែធាតមកឯងអូទៅអត់ចាមកឈួតចឹងនេះផ្ទះមរិញកុំវាលឲ្យធ្វើអាណាធ្វើកើតអីមិនថាធ្វើកើតអញ្ចឹងធ្វើកើតកុំនិយាយណាហ่าអញ្ចឹងនិយាយមិនឈួតទេហីអូអានោះមរិញកុំវាលតើពុទ្ធោអាស្មានតែវា fresh ស៊ីនេះសំឡាងមិនធ្វើបើធ្វើមិនទាំងយកលុយពីណាដូចជាលឹងផងបានហើយបងបងសិនចុះអ្នកចាំអ្នកគ្រូទៅតាមក្រោយអ្នកគ្រូទៅមុនអ្នកគ្រូចាស់ចាំអ្នកគ្រូទៅតាមក្រោយតែខ្ញុំចង់ទៅជាមួយអ្នកគ្រូ
្រូអូបងអូនហាត់ហាត់សេះប្រហែលជាហត់ហើយញ៉ាំទឹកសិនទេអរគុណបងថ្ងៃឆាប់សម្រាកណាអូនខំស្មារតីចុះបងថ្ងៃនេះឆាប់មែនអឺថ្ងៃនេះចេញវិញមុនម៉ោងតោះអូនរៀបបាយញ៉ាំបងឃ្លានតិចតួចទេចាំឥឡូវបងញ៉ាំទឹកសិនទេចាអូអូអត់អីចាំបងបងហឹមចេះតាហ៊ានមកដើមតំណែងការងារខ្ញុំនេះបងឡើយអូយអូនសុំតោអូនសុំតោអូនបានប្រាប់បងថាអ្នកអនាម័យនៅទីនេះគេប្រកាន់ទូនីតិគេបងអើយបងឡើយបងឡើយដូចជានឹងផងដូចជានឹងផងពូហើយពូឈូឈើអញ្ចឹងអត់មានឃើញហុយទេដឹងហុយប្រឡាក់អាយខ្ញុំអត់ទេក្អាយខ្ញុំទិញមកថ្លៃទេណាហើយឈូឈើមកឲ្យហុយហាបើពូដឹងអាឈូវាហុយអីជួយឆ្នាំឆ្នាំតិចទៅព្រោះផ្លូវគេដើរហាបើដឹងផ្លូវនឹងហុយហើយមិនក៏មិនដើរវៀងឲ្យដើរវៀងមិនខ្មិចបើផ្លូវមនុស្សគេដើរផ្លូវហ្នឹងហាបើហុយប្រឡាក់អាយលោកណាបាទអាយលោកសាហាវហាងណាហាអញឈប់ធ្វើហាហើយពូទៅណាទៅមុខទឹកដេកហាបើពូទៅងុយទឹកដេកណាគេបរិញ្ញខ្ញុំមិនរៀនមិនអីទេហាមកសុំអញរៀនឈុះឈើសោះហ្នឹងអត់ទាំងយកលុយមករៀលផងមកធ្វើសំដីក្រនបើអាសំបើមហ៎អញច្រឡំថ្ងៃហ្នឹងអញមិនមែនតែកែណាអញគ្រាន់តែអ្នកមកសុំគេរៀនហ្នឹងដូចជានឹងផងដូចជានឹងផងបងអញ្ចឹងមើលអីហ៎អើក្រែងកន្លែងអូននឹងលក់ឡានឯងហើយសួរបងមើលអីអូអើបងអញ្ចឹងបងមានអីខ្ញុំជួយឯងបងមានទេបើមានគេប្រាប់ហើយខ្ញុំជួយច្រើនពេកណាបងអូនអូនណាបងចង់សាកឡានមិននេះអូបានមកបានបានចង់ឲ្យសាកមកសាកនៅខាងក្នុងហើយបងអញ្ចឹងបងអញ្ចឹងរកចាំចាមកដែរបងមកដែរបងពេញចិត្តមកគ្រឿងនឹងអត់បងគេតែចង់សាកមួយទៀតអូបានបងចេញចេញចេញមកគ្រឿងនេះបងចេញមកដែរបងមកគ្រឿងនេះដឹងអត់បងឯងពេញចិត្តហ្មងបងព្រោះម៉ាស៊ីនអីវិញគឺនឹងស្អាតទាំងអស់ហ្មងបងអេបងពេញចិត្តទេបងឯងសាកគ្រឿងនេះបានទេបើបានមិនចឹងម៉េចអូនគួយសាកឡានមួយថ្ងៃហើយមានពេញចិត្តណាមួយអត់អូនអូឡានកន្លែងបងពេញចិត្តទាំងអស់តែម្ដងបាទ
ហើយអូនមើលត្រូវការមួយណាហ៎ខ្ញុំចង់ទិញទាំងអស់ទិញទាំងអស់បាទតែគាត់ថាខ្ញុំអត់មានលុយនឹងខ្ញុំទៅមកសាកឡានបងលេងទៅនេះបងដល់ពេលលក់អត់ដល់ពេលលក់បងលក់ទៅខ្ញុំជម្រាបលាហ៎ចាំលុយវាអត់លុយវាមកសាកឡានដូចជានឹងផងដូចជានឹងផងបងអើហឹមបើសិនជាថ្ងៃក្រោយទៅណាមេឃរលំផ្ទុំរលាយបងនឹងស្រឡាញ់អូនទៀតអត់ណូស្រឡាញ់កាត់អត់ប្រកាសហើយចូលបងថ្ងៃក្រោយទៅអូនអក្រក់ជាងនឹងតិចហើយមុខចាស់ជាងនឹងតិចហើយស្បែករឿងងារជាងនឹងតិចបងនឹងស្រឡាញ់អូនទៀតអត់ណូអូយព្រះជាម្ចាស់អូនឯងនិយាយចឹងមានន័យថាមុខអូនឯងអាក្រក់ជាងនឹងទៀតមែនបើសិនជាអូនមកអាក្រក់ជាងនឹងទៀតប្រហែលជាបងធ្វើចិត្តមិនបានបងសុខចិត្តទៅប្រដាច់ខ្លួននៅទឹកទន្លេឲ្យកពើស៊ីចូលទៅក្នុងព្រៃឲ្យតោហើយបងស៊ីក៏បានដែរដូចជានឹងផងដូចជានឹងផងនេះស្រួលទៀតក្រៅក្រៅមកក្រៅព្រាមថើណៃមាននឹងអីមកតែកព្រះបងតាំងពីព្រលឹមអញ្ចឹងនេះអត់យល់ទេនេះគ្មានស្អីទេយើងបាយគ្នាទៅវាធ្វើអត់ឯងបងខកអីហ៎នៅមកនិយាយទៀតយប់មិញណាខ្ញុំឃើញច្បាស់ណាច្បាស់ណាស់ថាបងឯងមានស្អីក្បត់ចិត្តខ្ញុំហើយពីណាគេប្រាប់អត់ឯងទៀតហើយបើកែចាក់រុកពីណាគេហ្នឹងហ៎គ្មានពីណាប្រាប់ទេយប់មិញហ្នឹងណាខ្ញុំឃើញច្បាស់ណាខ្ញុំយល់សពឃើញច្បាស់ណាស់ថាបងឯងមានស្រីហើយគ្រាន់តែយល់សពសោះណាគ្រាន់តែយល់សពមិនយល់សពក៏ដោយតែសំខាន់បងឯងមានស្រីក្បត់ខ្ញុំចឹងឯងទៅងប់ហីហើយមិនបណ្ដាខ្ញុំទៅងប់ចឹងណាយំមិនបងយកសក់ដែរនឹងថាណៃងប់យកទៅងប់ហើយគ្រាន់តែយកសពហ្នឹងអោះយកសពយកសពងប់មកវិញគាត់យកសក់ដាច់ទៀះមកមកកំភ្លៀងមកដែរហ្នឹងយកមកសក់ថាណៃងប់ទៅងប់ទៅដូចជានឹងផងដូចជានឹងផងយ៉ាបាញ់ទឹកមោប្រចាំនៅនឹងហ្មងបងមកដែរតាន់មិនស្អីឃើញអង្គុយនៅនឹងរហូតហ្មងយាយអញ្ចឹងមកអង្គុយយាយគ្នាមកមកញ៉ាំឯងអ្នកលក់បងទីកូនប្រចាំមកចាចាំមកផ្លែតបងយើងភ្នាល់គ្នាលេងឯងបងហេភ្នាល់ស្អីបងចូលចិត្តល្បែងស៊ីសងទេណាបងភ្នាល់គ្នាលេងល្បែងស៊ីសងយើងលបងប្រាជ្ញាគ្នាលេងហ៎បងនេះមកទី
ធ្នូហីបងធ្នូគេលេងអីហេនេះបកខំបងអីហាបានធ្នូក៏ធ្នូដែរលើគាត់តែចង់ធ្នូពីរឿងអីហាធ្នូគ្នាបើចែតែមើលណាបើបងឯងឈ្នះខ្ញុំពួកទីកូនហ្នឹងខ្ញុំប៉ាវងឯងហើយល្ងាចឡើងខ្ញុំប៉ាវសុបបាយមួយឆ្នាំទៀតហ៎តែបើឯងចាញ់ខ្ញុំល្ងាចឡើងបងឯងត្រូវប៉ាវខ្ញុំវិញប៉ាវទាំងបងទីកូនហើយសុបល្ងាចមួយចានមួយឆ្នាំទៀតបងបានធ្នូក៏ធ្នូដែរលើគាត់តែចង់ធ្នូពីរឿងអីហាលើចេះបងទីថាពងទាកូនក្នុងឆ្នាំនេះមានប៉ុន្មានគ្រាប់ក្នុងឆ្នាំនេះនឹងមែនហ្នឹងហើយបងបងថាមាន15គ្រាប់ចឹងឯងថាមានប៉ុន្មានឆ្នាំប៉ុណ្ណានេះយ៉ាងហោចណាស់ក៏20គ្រាប់ដែរបងខ្ញុំចិត្តតែឆ្លើយយ៉ាប់តែខុសតែមើលឆ្នាំនេះធំដែរបងយ៉ាងហោចណាស់ក៏20គ្រាប់ដែរបងខ្ញុំចិត្តតែឆ្លើយយ៉ាប់ចាញ់ចាញ់ម៉េចបងខ្ញុំអ្នកលក់ពងទាកូនតាំងក្មេងហ៎បងបើបងចង់ដឹងមកទៅសួរអ្នកលក់មួយខ្ញុំមិនបាច់ទៅសួរអ្នកលក់ឯណាឆ្ងាយបងនេះអ្នកលក់ពងទាកូននោះឆ្នាំបើស្ងោតាអ្នកលក់នោះប្រពន្ធបងតាអូនអូនណានិយាយនឹងបាច់បាយណានោមមួយអ្នកអូនគេប៉ាវសុបដូចជានឹងផងដូចជានឹងផងជំរាបសួរអ្នកគ្រូប៉ែតចាជំរាបសួរអញ្ជើញអង្គុយសិនណាមីងស្អាតប៉ុណ្ណឹងហើយខ្ញុំមីងទៀតអឺឲ្យមីងឈើអីដែរមីងហើយមិនដឹងយ៉ាងម៉េចទេអ្នកគ្រូមួយរយៈធំហ្នឹងវាចេះតែមានបញ្ហារឿងបត់ជើងតូចជើងធំហ្នឹងហើយឲ្យការបត់ជើងតូចបត់ជើងធំរបស់មីងហ្នឹងមិនដែរខ្ញុំឆ្ងល់ដល់ហើយបត់ជើងតូចជើងធំហ្នឹងហេតុអីក៏វាទៀងម៉េះមីងទៀងអញ្ចឹងល្អតើកុំឲ្យមានចាស់ចាស់ណាបត់ជើងទៀងអញ្ចឹងណាអារឿងទៀងម៉ោងហ្នឹងហើយដែលជាបញ្ហាធំរបស់មីងហ្នឹងណាអឺខ្ញុំសួរមីងមួយណាចុះអើយមីងបត់ជើងតូចបត់ជើងធំហ្នឹងម៉ោងប៉ុន្មានបត់ជើងតូចហ្នឹងម៉ោង8ព្រឹកហ៎បត់ជើងធំហ្នឹងម៉ោង9ហាមិនអញ្ចឹងមីងមិនមីងគិតថាបញ្ហាគ្រាន់តែបត់ជើងទៀងម៉ោងហ្នឹងអាទៀងហ្នឹងហើយដែលជាបញ្ហារបស់មីងព្រោះមីងក្រោកក៏ទៀងដែរអើយមីងទៀងអញ្ចឹងល្អតើល្អស្អីបើមីងក្រោកម៉ោង10នោះហ្នឹងអាហ្នឹងក៏មិនមែនជាបញ្ហាដែរមីងចប់10ព្រឹកអញ្ចឹងមីងមិនអាចនោមចូលគួតអស់ហ่าអាចចំណុចត្រង់ហ្នឹងហើយដែលជាបញ្ហាធំរបស់មីងហ្នឹងណាដូចជានឹងផងដូចជានឹងផង